បាទជំរាបសួរបងប្អូនទាំងអស់គ្នាក៏ដូចជាអតិថិជនទាំងអស់របស់ Channel កសិកម្មស្រុកខ្ញុំបាទនៅក្នុងវីដេអូនេះខ្ញុំចង់ណែនាំបងប្អូនអំពីថ្នាំប្រភេទបាញ់សម្រាប់ជំនួយផ្កាជំនួយក្តឹបនៅលើដំណាំហូបផ្លែម្ដងបាទកាលពីវីដេអូមុនគឺខ្ញុំតែងតែធ្វើបទបង្ហាញអំពីបច្ចេកទេសផ្សេងក៏ដូចជាបង្ហាញអំពីថ្នាំកសិកម្មផ្សេងទៅលើដំណាំស្រូវដោយសារតែមានបងប្អូនយើងភាគច្រើនដែរគាត់សួររកថ្នាំដែលអាចបាញ់ទៅលើដំណាំហូបផ្លែបានជាពិសេសទៅលើដំណាំទុរេនស្វាយចន្ទីមានក៏ដូចជាដំណាំហូបផ្លែផ្សេងទៀតអញ្ចឹងបងប្អូនអញ្ចឹងហើយថ្ងៃនេះខ្ញុំបាននាំយកផលិតផលមួយទៀតថ្មីហើយដែលវាមានគុណភាពល្អសម្រាប់បាញ់ថែទាំទៅលើផ្កានិងក្តឹបនៅលើដំណាំហូបផ្លែជាពិសេសបាទថ្នាំនេះមានឈ្មោះថា Organic Gansibo វាជាប្រភេទថ្នាំជំនាញខាងថែផ្កានិងក្តឹបលើដំណាំហូបផ្លែបងប្អូនបាទវាអាចប្រើបានទៅលើដំណាំច្រើនមុខដូចជាទុរេនស្វាយចន្ទីស្វាយបឺល្មុតខ្នុរហើយនឹងជាដើមបាទហើយចំពោះថ្នាំ10នេះវាមានអត្ថប្រយោជន៍ដល់រុក្ខជាតិនឹងដល់ទៅ10មុខឯណោះបងប្អូនបាទទី1នោះគឺវាធ្វើឲ្យស្លឹករុក្ខជាតិយើងមានពណ៌បៃតងហើយនឹងច្រើនក្រាស់ទី2វាធ្វើឲ្យដំណាំយើងនឹងមានកម្លាំងលូតលាស់ល្អហើយទី3វាការពារកុំឲ្យកើតជំងឺលឿងស្លឹកទី4វាព្យាបាលទាំងជំងឺឆេះស្លឹកខ្លោចស្លឹកជាដើមទី5គឺវាផ្ដល់សារធាតុសំខាន់ដែលចាំបាច់ហើយនឹងងាយស្រួលរំលាយដល់រុក្ខជាតិរបស់យើងដែលងាយស្រួលដល់រុក្ខជាតិក្នុងការស្រូបយកហើយបំលែងទៅចិញ្ចឹមផ្កានិងក្តឹបបានល្អមួយទៀតគឺជំនួយដល់ផ្លែដែលវាធ្វើឲ្យផ្លែស្អាតមូលថ្លោសមានសុខភាពល្អហើយបន្តមកទៀតគឺវាជួយឲ្យសណ្ដង់របស់រុក្ខជាតិនឹងស្វិតល្អណាស់មិនងាយដាច់មិនងាយជ្រុះងាយទេបងប្អូនត្រូវខ្យល់ត្រូវភ្លៀងមុំគឺមិនងាយជ្រុះទេទី7គឺផ្ដល់កម្លាំងដល់ផ្កានិងក្តឹបឲ្យវាលឿនលូតលាស់បានរហ័សទី8វាធ្វើឲ្យរុក្ខជាតិចេញមកហ្នឹងដូចថាបើចេញកញ្ចុំមកគឺវាផ្លែវាថ្លោសទាំងកញ្ចុំស្អាតចឹងហ្មងបងប្អូនហើយទី10ការពារមិនឲ្យជ្រុះផ្កានិងក្តឹបហ្នឹងហើយកាលណាវាធ្វើឲ្យសណ្ដង់រឹងមាំស្វិតមិនងាយជ្រុះគឺវាការពារមិនងាយឲ្យជ្រុះហ្នឹងហើយបងប្អូនអញ្ចឹងវាមានអត្ថប្រយោជន៍4-10មុខឯណោះបាទហើយថ្នាំ10នេះវាមានចំណុះ1លីត្របងប្អូនដែលយើងអាចលាយជាមួយទឹកបាន1000លីត្រហើយសម្រាប់ការបាញ់ថែទាំផ្កាក្តឹបផ្លែគឺយើងបាញ់រៀងរាល់7ទៅ10ថ្ងៃម្ដងតាមប្រភេទរុក្ខជាតិហើយយើងអាចបាញ់បានចាប់ពីផ្ការហូតដល់ជាតិប្រមូលផលអញ្ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ចង់បានថ្នាំនេះយកទៅប្រើលើដំណាំបងប្អូនអាចទំនាក់ទំនងមកខ្ញុំផ្ទាល់តាមរយៈលេខទូរស័ព្ទនៅក្នុងវីដេអូនេះស្រាប់ឬបងប្អូនអាចតាក់ទងតាមរយៈ Telegram ដែលខ្ញុំនឹងដាក់ link ជូននៅខាងក្រោមរៀងរាល់ម៉ោងធ្វើការចាប់ពីម៉ោង8ព្រឹកដល់ម៉ោង11ហើយនឹងចាប់ពីម៉ោង2រសៀលដល់ម៉ោង6ល្ងាចអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះជួបគ្នាជាមួយខ្ញុំនៅក្នុងវីដេអូក្រោយៗទៀតអំពីថ្នាំកសិកម្មផ្សេងអរគុណជម្រាបលា